កំណាងសូមតូចប្រក់ស្លឹកសូមតូចប្រក់ស្លឹកនៅនឹកឃើញអនសូមចាស់កំសត់ក្បែរមាត់ប្រឡាយដើមរៀងដោះទេថ្ងៃជ្រេព្រះពីបកត្រជាកាយបានសាយអារម្មណ៍ត្រែស្រូវបែកគុំអាចយំត្រហឹងរលោកក្នុងបឹងបោកបាចរណ្ដំរាត្រីខាងកើតខែអើតរះចំរហាត់តូចល្មមជន់ទឹកដាក់ស្រែជាកូនអ្នកស្រុកពុកជាកសិករមានអ្វីមិនល្អរស់ជុំពុកម៉ែម៉ោងបីទៀបភ្លឺឮមាន់ស្រែកក្បែរក្រោកទៅមើលស្រែហែតមដំណាំ